ស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel ProKX អភិសរញុចថៃបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលបទទី1ឲ្យអ្នកបដាយអើយអាយុ56ឆ្នាំទៅហើយខំប្រឹងតស៊ូមកប្រឡងដើម្បីយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ក៏ព្រោះតែបាទព្រោះតែអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរកថតហើយឃើញថាអមស្រីម្នាក់បាទមកប្រឡងដែលទទួលបានការចាប់អារម្មណ៍ខ្លាំងនៅលើបណ្ដាញសង្គមបាទ Facebook ផងដែរដែលអមស្រីមានអាយុដល់ទៅ56ឆ្នាំទៅហើយបាទមកប្រឡងបាក់ទប់នឹងគេបាទទៀតយើងមកតាមដានមើលថាតើមូលហេតុអីអត្តបទទី2គួរឲ្យអាសូរណាស់ម្ដាយស្លាប់មួយចំហៀងខ្លួនកូនកូន3នាក់ក្រុនឈាមទៀតគួរឲ្យអាសូរបាទប្រិមិត្តនេះគឺតាក់ទើនឹងជីវិតគ្រួសារមួយដែលមើលទៅពិតជាខ្វះខាតលំបាកមែនតើម្ដាយឯនោះបាទមានជំងឺស្លាប់មួយចំហៀងខ្លួនហើយកូនកូនបាទមានជំងឺក្រុនឈាមទៅទៀតបាទលេចឃើញថាមានសប្បុរសជនបាទផ្ដល់ជាអំណោយបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅអ្នកម្ដាយអើយអាយុ56ឆ្នាំទៅហើយខំប្រឹងតស៊ូមកប្រឡងដើម្បីយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ក៏ព្រោះតែរឿងនេះកាលពីបសាមិញនៅថ្ងៃទី5ខែធ្នូឆ្នាំ2022តាមរយៈគណនី Facebook របស់បុរសម្នាក់ឈ្មោះថាឡាវតូឡាសេរីសុផាន់ជាអ្នកអង្កេតការនៅមណ្ឌលប្រឡងមួយកន្លែងស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីបង្ហោះបេក្ខជនជាស្ត្រីវ័យចំណាស់មួយរូបបានចូលប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ប្រភពខាងលើបានរៀបរាប់ឲ្យដឹងថាបេក្ខជនអាយុ56ឆ្នាំអ្នកម្ដាយអើយម៉ែចាស់ទៅហើយម៉ែគេម៉ែយើងអ្នកម្ដាយតស៊ូណាស់ដើម្បីបំពេញក្តីស្រមៃដើម្បីយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ខ្ញុំបានលួចសួរគាត់ថាអ្នកម្ដាយយកសញ្ញាបត្រមកធ្វើអីម្ដាយចាស់ទៅហើយគាត់ថាចង់ធ្វើគ្រូបង្រៀនបានលុយចិញ្ចឹមកូនហើយគាត់ថាម៉ែគ្មានកម្លាំងឯណាទៅធ្វើការធ្ងន់បានទេម្ដាយគ្មានកម្លាំងម្ដាយក៏ដើរមិនចង់រស់ជឺដៃឈឺជើងកូននៅផ្ទះគ្មានអីហូបខ្ញុំក៏សួរបន្តថាម្ដាយមកពីណាគាត់ថាមកពីថ្មរមៀលមកម្នាក់ឯងមានភារកិច្ចចិញ្ចឹមកូនបួនអ្នកបងប្អូនដឹងទេជីវិតជាការតស៊ូគឺធំធេងណាស់ហើយម្ដាយក៏ហើយម្ដាយមកមានស្ពេទឹកមួយដបបាយមួយប្រអប់ការចងចាំក៏មិនទៅជាល្អដូចក្មេងយើងនោះដែរខ្ញុំអាណិតណាស់គាត់មកប្រឡងនៅមណ្ឌលសាកលវិទ្យាល័យជាតិមានជ័យសង្កាត់ទឹកថ្លាក្រុងស្រីសុផាន់ខ្ញុំបាទសុំការអនុញ្ញាតផុសពីគាត់ហើយព្រោះខ្ញុំបានជួបគាត់នៅមណ្ឌលប្រឡងក្នុងនាមខ្ញុំជាអ្នកអង្គការប្រិមិត្តនេះគឺតាក់ទងនឹងអមស្រីម្នាក់វ័យ56ឆ្នាំទៅហើយហើយមកប្រឡងដើម្បីយកសញ្ញាបត្របាទដើម្បីធ្វើជាគ្រូបង្រៀនណាបាទបង្រៀនដល់សិស្សានុសិស្សក្រែងបានអធិការបាទចិញ្ចឹមកូនដល់ទៅ4នាក់ជូនពរដល់អមស្រីឲ្យប្រឡងជាប់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតគួរឲ្យអាសូរណាស់ម្ដាយស្លាប់មកចំហៀងខ្លួនកូនកូន3នាក់កើតជំងឺក្រុនឈាមកើតជំងឺក្រុនឈាមគួរឲ្យអាសូរមានទុរកោជនមួយគ្រួសារដែលមានសមាជិកគ្រួសារក្នុងបន្ទុក16នាក់នោះនៅក្នុងខ្ទមដតោចង្អៀតមួយដែលសាងសង់លើចំណែកផ្លូវជាលេខ3និងផ្លូវរទេះភ្លើងកពុតប្រសិននោះស្ថិតនៅក្នុងភូមិប្រៃច្រាកស្ថិតនៅក្នុងភូមិប្រៃអំតំកាត់កោះតូចក្រុងបូកគោខេត្តកំពតបើយោងតាមប្រភពព័ត៌មានពីលោកមេភូមិប្រៃអំបិលក្នុងគ្រួសារទរកជនមួយគ្រួសារដែលមានសមាជិកជាកូនកូននិងចៅចៅចំនួន6នាក់នៅក្នុងបន្ទុកដែរដែលមានអមស្រីម្នាក់ឈ្មោះថាមេងណៃអាយុ66ឆ្នាំជាមេគ្រួសារអាយុ66ឆ្នាំជាមេគ្រួសារលោកយាយមេងណៃលោកយាយម៉ងណៃគាត់បានមកស្នាក់នៅលើដីចំណីផ្លូវក្នុងភូមិសង្កាត់ខាងលើជាយូរឆ្នាំមកហើយព្រមទាំងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចំនួន5អាណត្តិមកហើយដែរតាំងពីកូនប្រុសស្រីរបស់គាត់នៅតូចៗមកម្ល៉េះឥឡូវនេះកូនគាត់ក្រមុំកំឡោះអស់ហើយថែមទាំងមានប្រពន្ធនិងកូនព្រមទាំងមានចៅដល់ទៅ2ទៅហើយលោកមេភូមិប្រៃអំបើបានបន្តថាប៉ុន្តែនៅក្នុងស្ថានភាពគ្រួសារខាងលើទោះបីជាកូនប្រុសបានរៀបចំគូស្រករហើយក្តីក៏មិនបានចាក់ចេញពីបន្ទុកគ្រួសាររបស់គាត់ទៅរស់នៅកន្លែងផ្សេងដែរព្រោះដោយសារតែគ្មានដីសម្រាប់លំនៅឋានក៏ចេះតែទ្រាំរស់នៅក្នុងខ្ទមដ៏តូចចង្អៀតលើដីចំណែកផ្លូវរហូតតទៅរីឯមុខរបររបស់ពួកគាត់ទាំង4នាក់ក្នុងគ្រួសារវិញគឺកាប់អស់លក់ក្រាន់តែដូបាយហូបបានតែប៉ុណ្ណោះលោកមេភូមិប្រៃអំបិលបានបន្តទៀតថាត
ការជំងឺលើឈាមបាទស្លាប់មួយចំនួនហើយកូនកូនបាទនៅតូចហើយការជំងឺគ្រុនឈាមទៅទៀតបាទចន់ក្រចន់ក្រណាបាទគួរឲ្យសរសើរសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ